កម្មវិធីបនរបស់យើងឯនេះដោយចាស់ផ្ដើមទៀនប្រធានអ្នកផ្ដើមបនហើយចាំយូរដែរហើយញោមហ៎ថាម៉ោង3ហើយអាត្មាដល់ម៉ោង4ឡៃយឺតណាចូលទៅចាក់ថ្នាំចាក់អីតិចផងអត់សូវស្រួលញោមជាតិនេះមិនប្រកបត្រង់ថាសុខភាពមិនឲ្យទៀនដូចគេគ្រប់គ្នាទេអត់តិចឈឺនេះតិចឈឺនោះណាគ្រប់បែបយ៉ាងហើយយើងដឹងរឿងយើងណាអាត្មាដូចធ្លាប់ទេប្រាប់ឲ្យអ្នកឈឺច្រើនហេតុពីមុនមកធ្វើអីធ្លាប់ស្ដាប់ហ៎នៅហ៎អោដូចធ្លាប់ប្រាប់ហើយណាអ្នកកើតមកឈឺច្រើនពីមុនធ្វើអីអ្នកកើតមកខ្វាក់ខ្វិនឥឡូវនេះពីមុនធ្វើអីអ្នកកើតមកក្រឥឡូវនេះពីមុនធ្វើអីមានហេតុអីអ្នកកើតមករូបខ្មៅឥឡូវនេះពីមុនមកធ្វើអីបើខ្មៅហ្នឹងនៅជាពាក់ថ្ងៃមុននៅសាទេនៅនោះទៅគ្រូចាតិការនៅពីក្រោយជិលទេបងហើយយាយយាយយើងអល់ទៅទៅលោកគ្រូចាតិការសស្អាតបងអញ្ចឹងទៅអត់តាន់ទេជាពាក់សិនបងបើថ្ងៃនេះចង់លើកញាតញោមពុទ្ធបរិស័ទណាបើអត់តាន់ស្ដាប់ទេអាត្មាលើកហេតុនឹងខ្លីខ្លីបន្តិចហើយចំចោលគោលធម៌របស់យើងឯនេះអញ្ចឹងបានព្រះសម្មាសម្ពុទ្ធបរមគ្រូជាអង្គម្ចាស់នៃយើងព្រះអង្គលោកគ្មានខ្លាចអ្វីជាងខ្លាចកម្លាំងកម្មនឹងទេបងព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គព្រះអគ្គសាវកគ្រប់ព្រះអង្គព្រះខៃណាស្រោព្រះយោគាវចរអ្នកប្រព្រឹត្តព្រហ្មចរិយធម៌នេះណាអវ័យលើលោកនេះលោកមិនខ្លាចទេណាការចាស់ឈឺស្លាប់ត្រុតត្រោមទៅវិញនេះលោកអត់ខ្លាចទេណាអវ័យដែលលោកខ្លាចទី1គឺលោកខ្លាចជាតិគឺការកើតទី2អវ័យដែលលោកខ្លាចហ្នឹងគឺខ្លាចកម្លាំងកម្មជាអកុសលកម្មជាកុសលនោះមិនខ្លាចទេខ្លាចកម្លាំងកម្មជាអកុសលណាអញ្ចឹងបានព្រះសម្មាសម្ពុទ្ធក្តីព្រះអគ្គសាវកក្តីណាមកពីលោកខ្លាចកម្មជាអកុសលហ្នឹងហើយបានលោកអត់ប្រព្រឹត្តណានៅទង្វើអាក្រក់បាបញ្ចវរិយផ្សេងផ្សេងណាដូចយើងគ្រប់គ្នាណាលោកវាចាណាលោកមានសតិសម្បជញ្ញៈនឹងក្នុងខ្លួនរលឹកខ្លួនលោកជានិច្ចដោយសារអីដោយសារលោកខ្លាចកម្លាំងកម្មនេះណាអ្នកខ្លះមានអំណាចអាចគ្រប់គ្រងផែនដីមួយទាំងមូលតឯងក៏បានណាដូចជាប្រទេសមហាអំណាចធំធំណាមានបារាំងក្តីអង់គ្លេសក្តីអាមេរិកក្តីរុស្ស៊ីជាដើម5ប្រទេសដែលជាមហាអំណាចធំធំលើពិភពលោកនោះអាចគ្រប់គ្រងពិភពលោកបានប្រធានាធិបតីនៃប្រទេសមហាអំណាចទាំងនោះទៅណាក៏គេគោរពទៅណាក៏គេកោតខ្លាចប៉ុន្តែទោះបីជាអ្នកនោះខ្លាំងប៉ុណ្ណាក៏ដោយប្រទេសណាមួយក៏ដោយប្រធានាធិបតីនាយករដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីអង្គការឯកឧត្តមផ្កាយប្រមាណក៏ដោយមានកំភ្លើងការពារខ្លួនជុំវិញតែមកធ្លាប់លើកញោមគូពិចារណាថាទោះបីជាឥឡូវនេះយើងខ្លាំងប៉ុណ្ណាក៏ដោយយើងមានអ្នកបម្រើអ្នកការពាររាប់រយរាប់ពាន់ក៏ដោយតែយើងមិនអាចកិច្ចផុតពីកម្លាំងកម្មណាកុំអួតខ្លួនតើអញវាអស់ចាគ្មានអាណាធ្វើអីអញបានតែទីបំផុតយើងអត់អាចកិច្ចរួចពីកម្លាំងកម្មអញ្ចឹងបានព្រះសម្មាសម្ពុទ្ធក្តីអ្នកប្រព្រឹត្តធម៌ក្តីលោកខ្លាចណាស់ណាកម្មពៀវិរិយនេះណាព្រោះវាឲ្យផលយើងគ្រប់កាលទាំង3បើអតីតឲ្យមកបច្ចុប្បន្ននេះមិនអស់ទេឲ្យទៅអនាគតទៀតបច្ចុប្បន្នដែលយើងសាងនេះមិនឲ្យបច្ចុប្បន្នទេឲ្យទៅអនាគតទៀតឃើញទេវាតគ្នាមកអញ្ចឹងណាទីបំផុតទៅមិនអាចកិច្ចផុតពីកម្លាំងកម្មនេះញោមមើលជាឧទាហរណ៍ដូចជាព្រះមហាមោគលានសាវករបស់ព្រះសម្មាសម្ពុទ្ធមានអ្នកណាអស់ចាជាងព្រះមហាមោគលានអេតតកៈខង្រិតអូអេតតកៈខង្រិតតិចទៀតដល់កម្មវិធីបុណ្យមៀកកបោជាណាហេតុអីបានយើងប្រកបកម្មវិធីបុណ្យមៀកកបោជា
ក៏បាយយ័នគេតឹមមកសម្ភារម្សិលមិញហេតុដែលនាំមកយើងប្ររពកម្មវិធីបន់មៀកកបោជាម្លឹកតែចោះព្រោះចិត្តដល់ថ្ងៃហើយណាហ្នឹងហើយចិត្តដល់ថ្ងៃហើយថ្ងៃនេះ13ហើយស្អែកកោបងណាស្អែកថ្ងៃកោខាន់ស្អែកមួយដល់ឃើញណាណានៅតែមួយថ្ងៃពីរទៀតទេស្អែកថ្ងៃកោហើយអញ្ចឹងបានប្រកាសស័កថ្មរៀងវែងបន្តិចបើសារវាមិនតាន់ដល់ថ្ងៃកោតស្អែកដោយសារយើងប្ររពកម្មវិធីបន់ហ្នឹងយើងចាំកូនចៅប្រុសស្រីទាំងអស់ចេះចងចាំកម្មវិធីបន់ធំបំផុតក្នុងព្រះសាសនាព្រោះសាសនាយើងនេះបន់តែធំអត់មិនមែនចូលឆ្នាំទេបន់ធំមែនភ្ជុំបន់ទេបន់ធំមែនកឋិនទានទេបន់ធំបន់តែធំមានតែ3ឯងញោមចាំទី1វិសាខបូជាទី2មិគបូជាទី3អសលហបូជាបន់3នេះជាបន់ធំក្នុងព្រះសាសនាវិសាខបូជាមិគបូជាអសលហបូជាប៉ាន់បើសួរក្មេងវិញតាមស្រួលអត់ស្គាល់ទៀតមិនដឹងបន់ស្អីអសលហបូជាមិនដឹងបន់អីវិសាខបូជាមិនដឹងបន់អីមិគបូជាតើចូលឆ្នាំបានយើងដឹងភ្ជុំបិណ្ឌបានយើងដឹងព្រោះទៅជាគិតថាកម្មវិធីបន់ហ្នឹងជាបន់ធំទៅវិញហើយមែនអាត្មាសម្គាល់ឃើញសពថ្ងៃនេះណាតាមស្រុកតាមខេត្តតាមក្រុងឲ្យតកម្មវិធីបន់ចូលឆ្នាំភ្ជុំបិណ្ឌកឋិនទានអីអូហ៊ូហោសបាយណាទាំងក្មេងទាំងចាស់នឹងទៅអឹកអធិកពេញវត្តតែបើបន់មៀកកបោជាវិសាកបោជាអសលហបោជាស្ងាត់ឆឹងយ៉ាងច្រើនណាស់មានយាយតា50-60អ្នកចាស់ទៅថ្វាយគុំព្រះសំពះប្រសងប៉ុណ្ណឹងទេណាយើងទៅជាផ្លិចកម្មវិធីបន់ធំបំផុតក្នុងព្រះសាសនាបងដូចជាមៀកកបោជាខាន់សែកនឹងចឹងប៉ុណ្ណឹងជាប៉ុនដែលយើងត្រូវទៅគោរពបូជាក្រាបសំពះនមស្ការទៅវត្តគ្រប់គ្នារៀបចំខ្លួនទៅវត្តគ្រប់គ្នាក្នុងនាមយើងជាបរិស័ទណេះជាអ្នកដើរតាមកន្លងមេគាដ៏ល្អប្រសើររបស់ព្រះដែលមានពភៈណាហេតុអីបានយើងត្រូវទៅពីព្រោះដូចជាកូនចៅប្រុសស្រីថ្ងៃហ្នឹងចឹងមកទីហោហេតុអីបានត្រូវធ្វើប៉ុនថ្ងៃហ្នឹងចំណាយរាប់ពាន់ដុល្លារធ្វើប៉ុនថ្ងៃហ្នឹងថាគោលដៅសំខាន់របស់យើងទិសដៅគឺដើម្បីសងគុណអ្នកម្ដាយសងគុណជីដូនដែលលោកអនិច្ចកម្មពីលោកនេះទៅកាន់ប្រាក់លោកខាងមុខទៅហើយសួរថាហេតុអីក៏ចាំបាច់ត្រូវសងគុណថាលោកមានគុណលើយើងការនៅរស់រៀនមានជីវិតចិញ្ចឹមទ្រង់ម្រងបីបាច់ថែរក្សាគ្រប់សពបែបយ៉ាងទាំងអស់ណាលើយើងដែលជាកូនចៅប្រុសស្រីផ្ដល់ក្តីមេត្តាផ្ដល់សេចក្តីសុខឲ្យយើងគ្រប់គ្នាជាកូនចៅប្រុសស្រីទោះបីជាលោកអនិច្ចកម្មហើយក៏យើងនៅតែនឹកគុណលោកនៅតែរលឹកគុណលោកណានៅតែរលឹកគុណលោកយ៉ាងណាមិញយើងជាបរិស័ទនេះតើហេតុអីបានត្រូវប្ររពកម្មវិធីប៉ុននឹងថារលឹកគុណព្រះដូចគ្នាដែរប៉ុននឹងហៅតប៉ុនមៀកកបោជាក៏បានប៉ុនបោជាគុណពពុតក៏បានណែអត់ខុសទេធ្វើឡើងទិសដៅសំខាន់មាន2ទី1រលឹកកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រជុំចត្រង្គកសន្និបាតតែងតាំងអគ្គសាវកស្វែងតែងតាំងអគ្គសាវកស្ដាំគឺព្រះសារីបុត្រនិងព្រះមហាមោគ្គលាននឹងឯងហើយព្រះអង្គទ្រង់សម្ដែងប្រកាសនៅសវត្តបាទៅមកក្នុងកាលនោះទី2រលឹកកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គដាក់នៅអាយុសង្ខារហើយមិនបានរំលឹករឿងហ្នឹងទេស្អែកខាន់ស្អែកនឹងលោកទេឲ្យស្រាប់ណាចង់និយាយពីរឿងប៉ុនយើងឯនេះប៉ុន្តែមករំលឹកតិចចុះព្រោះវិគៀកថ្ងៃហើយកុំឲ្យភ្លេចថ្ងៃក៏ខាន់ស្អែកនឹងរៀបចំខ្លួនឲ្យបានស្អាតបាតហើយពិធីក៏ម្សិលមិញគេសួរថាបរិស័ទយើងត្រូវយកអីទៅខ្លះចូលរួមកម្មវិធីហ្នឹងហើយញាតិញោមដឹងហើយថាយើងត្រូវយកអីទៅខ្លះទៅកម្មវិធីហ្នឹងអត់ប្រាកដទេរៀបចំខ្លួនឲ្យបានស្អាតបាតស្អាតបាតនឹងបាច់លាបក្រែមលាបម្សៅក៏បានដែរអូអីលាបក៏លាបទៅស្អាតនឹងគឺត្រង់ថារៀបចំស្លៀកពាក់ណាបើស្រុកថៃផងគេណាទាំងប្រុសទាំងស្រីគឺគេស្លៀកពាក់សទាំងអស់ក្នុងថ្ងៃនោះហើយគេរៀបចំជាក្បួនណាតាមខេត្តនីមួយនីមួយនឹងគេរៀបចំអភិបាលខេត្តគេមួយមួយនឹងគេរៀបចំណាគ្រប់ខេត្តក្រុងរបស់គេណាបើក្រុងទៅអភិបាលក្រុងនឹងគេរៀបចំបើខេត្តទៅអភិបាលខេត្តនឹងគេរៀបចំស្រុកទៅអភិបាលស្រុកគេនឹងគេរៀបចំ
ហើយគេរៀបចំជាក្បួនដង្ហែធំដុំណាញោមបងញោមបានទៅមើលនៅថៃគេគោរពពុទ្ធសាសនានឹងបានគេប្រកាន់ភ្ជាប់តាំងពីមន្ត្រីថ្នាក់កម្ពូលថ្នាក់មជ្ឈមថ្នាក់ក្រមជាតិនឹងគេជាគំរូដឹកនាំបរិស័ទរបស់គេដឹកនាំពលរដ្ឋរបស់គេក្នុងថ្ងៃដែលសំខាន់សំខាន់របស់ពុទ្ធសាសនានឹងគេនាំធ្វើផ្ដើមចេញពីថ្នាក់ដឹកនាំមកប៉ុន្តែយើងនេះយ៉ាងហោចទៅក៏បានយើងជាបរិស័ទប្រជាពលរដ្ឋទូទៅនឹងភ្ញាក់រលឹកដោយខ្លួនយើងមិនបាច់ចាំអ្នកណាដឹកនាំទេដល់ថ្ងៃហ្នឹងងូតទឹកស្លៀកពាក់សិតសក់ស្អាតបាតស្លៀកពាក់សសំពត់ខ្មៅឬក៏បានសំពត់សអាវសរឹតតែស្អាតទៀតទៅទាំងអស់គ្នាអសផ្លឹងទៅដល់វត្តហ្នឹងសួរយើងកាន់អីទៅខ្លះទៅពីផ្ទះទៅហ្នឹងបាច់មានអីច្រើនទេបងនៅផ្ទះឬក៏ឈឺមិនបានទៅទេគ្រាន់តែថ្ងៃហ្នឹងចិត្តយើងមិនមែនចិត្តតែថ្ងៃហ្នឹងទេនឹករាល់ថ្ងៃប៉ុន្តែមកទីហោថាកុំឲ្យភ្លេចដល់ថ្ងៃហ្នឹងចិត្តថ្ងៃហ្នឹងនឹងរលឹកពុទ្ធំសរណង្គេឆាមិផងសូមយកប្រពុតជាទីពឹងទីរលឹកណានឹកបូជាគុណប្រពុតនឹកដល់កាលព្រះអង្គគង់ជាធរមាននៅឡើយព្រះអង្គបានសល់ទុកទាំងបញ្ញាគុណករណាគុណវិសុទ្ធិគុណដល់យើងនេះណាអញ្ចឹងនឹកគុណព្រះក្នុងថ្ងៃហ្នឹងណាព្រោះប៉ុនថ្ងៃហ្នឹងជាប៉ុនបូជាគុណព្រះអង្គរលឹកគុណព្រះអង្គបងវាយចូលមកកម្មវិធីរបស់យើងថ្ងៃនេះដូចកូនចៅថ្ងៃហ្នឹងអញ្ចឹងណាបាច់លើកទេមិកក៏បូជាស្អែកលោកលើកហ៎និយាយប៉ុនយើងថ្ងៃនេះកូនចៅប្រុសស្រីប្រົບកម្មវិធីប៉ុនណែខុបខួបមួយឆ្នាំជូនអ្នកម្ដាយហើយថ្មជ្រះថ្លាណាស់អញ្ចឹងមើលទៅរបៀបរៀបរយជ្រះថ្លាណាស់អញ្ចឹងយើងអ្នកយល់ធរអញ្ចឹងយើងនៅតែផ្ទះក៏កើតធរនៅតែផ្ទះក៏កើតប៉ុននៅតែផ្ទះក៏កើតសុខណាអាសក់ហើយនឹងប៉ុនកុសលនឹងវាកើតនៅនឹងខ្លួនយើងកុំឲ្យជឿមង្គលភ្ញាក់ផ្អើលដែលអាត្មានិយាយខាងដើមនោះណាកុំជឿមង្គលភ្ញាក់ផ្អើលណាពេលខ្លះទៅយើងជួអត់ហេតុផលណាប្រមាណខែមុននោះមានតុងឯណាអាយុបាន100ឆ្នាំនឹងបងណាគេចាប់ទុកថាជាសត្វដែលមានប៉ុនអ្នកខ្លះទៅដុតធូបសុំទឹកណាយកមកឲ្យកូនផឹកអីបងលាងខ្លួនតុងនឹងយកមកឲ្យកូនផឹកជាជំងឺជាអាត្មាឃើញមកកវីតប្រកែខ្ញុំកវីតប្រកែដូចច្រាំងតិចអាត្មាទៅអូម្ចាស់ថ្លៃហើយអាគ្នានេះវាក្រងាប់បិតិរិឆានប្របាកវេទនាចង់ងាប់នេះបើគ្នាមានប៉ុនគ្នាឆាប់ស្លាប់បិតិរិឆាននឹងទៅកើតជាមនុស្សមែនទេយាយបងបាទគ្នាមានកម្មច្រើនណាបាទវាមិនទាន់រួចបិតិរិឆាននោះរស់វេទនាចឹងយូរឆ្នាំយើងអត់មានកឹកដល់ហ្នឹងសោះអាគ្នានោះវាកម្មក្រាស់ហើយវាមិនមែនមានប៉ុនទេវាកម្មក្រាស់បាននៅវេទនាជាសັບអញ្ចឹងទាន់ទេបើយើងយល់ធន់តិចយើងគិតថាអូគូអាណិតគ្នានេះគ្នាវាកម្មក្រាស់ណាវាអត់ទាន់រួចបិតិរិឆានបោះឯងទៅដុតភូកស្វាយអង្គមថាគ្នាមានប៉ុនអូអ្នកខ្លះទៀតជឿថ្ងៃខែនោះជឿអីហើយខ្មែរយើងតែជឿអីហើយងប់ទៅហ្នឹងមានអ្នកណាទាញបានទេបាទតិតិខ្មែរយើងនេះបើថាជឿលើស្អីហើយបើថាជឿខ្ទមអ្នកតាហើយនៅតែក្បែរខ្ទមគ្មានទៅណារួចណាហើយគ្មានអ្នកណាមកទាញបានដល់ទាញខឹងទៀតនឹងចឹងណាអាមានិយាយត្រង់ចុះមានប្តីប្រពន្ធពីរនាក់ត្រឡងគ្នានៅបិញណាពេលកាកូនក៏មុនទៅមុនទៅសោតមុនបោជ័យឲ្យកូននឹងផងហើយត្រឡងនេះក៏មានកូនតែមួយត្រឡងខាងស្រីក៏មានកូនមួយត្រឡងខាងប្រុសក៏មានកូនមួយចាំមើលយាយអាជឿខុសហ្នឹងណាមានកូនតែមួយដូចគ្នាវាស្រឡាញ់ណាដល់ពេលបានជាត្រឡងនឹងគ្នាកូនទីអ្នកនឹងនៅជាមួយគ្នាបានកូនដល់បានកូនពោះធំណាតោអាចារ្យចិនគេដេញហុងសុយមើលថ្ងៃកើតហើយអាកើតកូននេះមិនដូចយើងដងថ្ងៃបានដូចថ្ងៃប៉ុនដែរណាបើថ្ងៃប៉ុនថ្ងៃកែរើសបានថ្ងៃហុងសុយឲ្យចង់រើសថ្ងៃណាក៏បានប៉ុន្តែអាកើតនេះអត់ទេតែ9ខែ10ថ្ងៃទៅវាត្រូវចេញចេញហ្នឹងមែនទេយាយបើមានខ្វាត់ຕົកសិនដល់ថ្ងៃហុងសុយឯណាអត់ទេណាចឹងគេគុនគូលាច់កើតលាច់កើតអាចារ្យចិនគូវាគូវាទៅស្រាប់ឲ្យចំអត់ទាន់គ្រប់ខែផង7ខែត្រូវដល់ថ្ងៃ7ខែហ្នឹងបើកើតក្នុងថ្ងៃហ្នឹងគឺល្អកើតមាសកើតប្រាក់
ក៏កើតមាសកើតប្រាក់កូនហ្នឹងនឹងជាធំលើគេណានឹងមានចំណេះចេះដឹងណាល្អប្រសើរណាស់ហើយដល់អានេះមកវិញគិតគ្នាអញ្ចឹងធ្វើម៉េចយើងដើម្បីឲ្យបានចំថ្ងៃល្អហ្នឹងយកកូនទៅវះយកកូនហ្នឹងចំថ្ងៃហ្នឹងគេវះ7ខែហ្នឹងវាតម៉ែហ្នឹងមានជំងឺទ្រុឌទ្រោមមិនអាចតទ្រង់បានអាហ្នឹងបានគេវះយកណាមួយទៀតកូនហ្នឹងវាអាចណាកើតមកមានបញ្ហាសុខភាពដល់ម៉ែនេះបានគេវះយក7ខែហ្នឹងកូនខ្លះវាអាចកើតមុនខែដែរអាចកើត7ខែក៏ប៉ិនខ្លះទៀតអត់កើតទេហើយតែគេវះហ្នឹងវាតតែមានបញ្ហាសុខភាពម្ដាយនេះបានគេត្រូវវះអានោះអត់អីផងចង់បានថ្ងៃហុងស៊ុយទៅវះគ្នាយកមកហើយអាវះយកមកកូនវាមិនតាន់គ្រប់ថ្ងៃណាញោមវះមកកើតហើយមុនមកទៅសោតមុនសោតអីទៀតតែចេះសោតទៅសោតបាត់ធោះព្រះអាត្មាមិនដែរចេះស្អីក៏សោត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 ដល់តែពេលកូននឹងវាធំបានអាយុ4ឆ្នាំស្រាប់វាឈួតណាឈួតដើរស្រាប់ម៉ែឲ្យស្លៀកខោឲ្យអត់ហែកខោនឹងវត្តចោលអស់ដើរស្រាប់ដើររំដើរជៀងឈួតវាអត់គ្រប់ទឹកអត់គ្រប់ថ្ងៃផងព្រោះម៉ែចេះគិតចឹងណាណាអាហ្នឹងមកពីយើងវាជឿខុសណាជឿវោហួសហេតុពេកទៅព្រោះមិនមែនដល់ថ្ងៃណាល្អថ្ងៃចង្អាយថ្ងៃល្អឯនៅនឹងថ្ងៃហ្នឹងអ្នកខ្លះចឹងមុននឹងរកស៊ីអីចេញទៅណាឆ្ងាយនោះសាដាញ់ពលីរកមើលថ្ងៃល្អខែល្អបើអាខ្មែរយើងនៅអញ្ចឹងបានវានៅតែក្របើយើងអត់ជំរះអតិថិនឹងកែវខ្លះមិនមែនមិនឲ្យជឿទេជឿចោះប៉ុន្តែកុំឲ្យវាស្លង់ពេកបើអ្នករកស៊ីផងខ្សែចិនផងណាដាញ់រកតែថ្ងៃលេខ9ថ្ងៃពុតលេខ9អីចឹងហ៎ក៏អស់លេខ9ដល់ហុងស៊ុយហ្មងមែនអីយីណាថ្ងៃលេខ9ដល់ហុងស៊ុយណាខ្សែចិនលេខ9ហុងស៊ុយណាលេខ7ធម្មតាលេខ9ហុងស៊ុយល្អណាស់អស់លេខ9ហ្នឹងចិនណាស់មិនចេះទេប៉ិនលឺគេថាអញ្ចឹងឥឡូវបើលេខ9ហុងស៊ុយមើលមកទីហោមួយទៀតចុះឲ្យញោមពិចារណាបើលេខ9ហុងស៊ុយអូហើយថ្ងៃហ្នឹងថ្ងៃចង្អាយឧទាហរណ៍ថ្ងៃហ្នឹងគ្រូគេថាអត់ឲ្យចេញតោស៊ីចេញធ្វើដំណើរឆ្ងាយទេថ្ងៃខ្មោចស៊ីយល់អញ្ចឹងណាអពមង្គលចេញទៅគ្រោះថ្នាក់ចុះបើថ្ងៃគេថាខ្មោចស៊ីថ្ងៃចង្អាយថ្ងៃអពមង្គលចេញក្រៅបានហ្នឹងស្រាប់តែថ្ងៃហ្នឹងកូនញោមនៅអាមេរិកកាំងគេផ្ញើលុយមក30,000ដុល្លារចំថ្ងៃហ្នឹងគេផ្ញើមកអាត្មានៅភ្នំពេញអាត្មាទេមកញោមនៅកំពង់ចាមយាយថ្ងៃហ្នឹងកូនគេផ្ញើលុយមកយាយ30,000ដុល្លារនៅអាត្មានេះយាយឡើងមកយកផ្លែតមកហ្នឹងហើយក៏ផ្ញើតាមវិញវាច្រើនពេកគេអត់ផ្ញើទេចឹងនិយាយឡើងមកយកតិចមកណាអាថ្ងៃដែលគ្រូគេថាថ្ងៃចង្រៃបើកូនគេផ្ញើលុយមក30,000ដុល្លារនិយាយទៅហ៎ចាំមិនគិតអាថ្ងៃនោះវាចង្រៃផងហោមួយទៀតលេខ9វាហុងស៊ុយឥឡូវមកទីហោតាអាត្មាមានលុយ13លាននិង9លានឬក៏20លាននិង9លានឬក៏30លាននិង9លានឬក៏40លាននិង9លានក៏ទីហោតាអាត្មាមានលុយ40លាននិង9លានទីហោទេមកវាគ្មានទេទីហោតើមានលុយ40លាននិង9លានណាឲ្យយាយជ្រើសរើសអាត្មាឲ្យទៅយាយក៏តើយាយយក40លានឬយក9លានអីចោះបើដេញលេខរកអាលេខ9យកតែ9ណាអាកុលឯនៅថ្ងៃហ្នឹងទេសួរថាថ្ងៃមង្គលហ្នឹងតើថ្ងៃហ្នឹងក្នុងមកប្រទេសប្តីប្រពន្ធក៏ឆ្លោះគ្នាលែងគ្នាកាប់ចាក់គ្នាប្រមាណគូណាឡានម៉ូតូបុកគ្នាប្រមាណឡានណាគេស្លាប់ប្រមាណនេះអាថ្ងៃល្អហ្នឹងណាយើងគិតដល់ហ្នឹងផងថាវាអត់មានថ្ងៃណាចង្អាយថ្ងៃណាល្អទេឲ្យតែយើងបានប្រព្រឹត្តល្អថ្ងៃសិតតែថ្ងៃល្អទាំងអស់ព្រះលោកសំដែងទៅអញ្ចឹងឲ្យតែយើងគ្រប់គ្នាបានធ្វើល្អដោយកាយវាចាចិត្តសិតតែថ្ងៃល្អទាំងអស់តើនេះយីអ្នកសែវាលអត់មានថ្ងៃអក្រក់ទេតែបើយើងធ្វើអក្រក់ទោះបីថ្ងៃហ្នឹងគ្រូថាល្អក៏វាអត់ល្អដែរណានឹងអញ្ចឹងណាឥឡូវយើងចូលមករឿងយើងនេះណាឲ្យខ្លាចកម្លាំងកម្មចូលបន់យើងឯនេះអូប៉ណ្ណិជ្ជពៈញាតញោមថានិយាយរឿងហេតុណាទីហោថាកើតមកខ្វាក់ខ្វិនដោយសារហេតុអីអូណាកើតមកខ្មៅដោយសារហេតុអីកើតមកណាឈឺច្រើនដោយសារហេតុអីឥឡូវចង់ដឹងមួយណាមុនក៏
ណាចង់ដឹងទាំងអស់ក្រែងលោកវយូឥឡូវជ្រើសរើសតែមួយសិនថ្ងៃក្រោយចាំស្រាប់ផ្សេងទៀតចង់ដាក់ឈ្មោះច្រើនណាណាឥឡូវនិយាយរឿងឈ្មោះច្រើនហើយខ្លួនឯងអ្នកនិយាយនេះក៏វាឈ្មោះច្រើនដែរចាំមើលពីមុនធ្វើយើងធ្វើស្អីនិយាយឲ្យងាយស្រាប់តែហេតុយ៉ាងណាផលយ៉ាងណឹងញោមចាំប៉ុណ្ណឹងក៏ណាហេតុយ៉ាងណាផលយ៉ាងណឹងហេតុអីបានយើងត្រូវមកឈ្មោះច្រើនឥឡូវនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដីថាមកពីយើងដាច់អង្គសិក្ខាបទទី1ហើយដឹងហើយសិក្ខាបទទី1ស្អីនិយាយបាណាព្រះអ្នកអាយុខ្លីអ្នកឈឺច្រើនឥឡូវនេះមកពីដាច់សិក្ខាបទទី1អ្នកអាយុខ្លីឥឡូវហ្នឹងមកពីបំបត្តិជីវិតគេដល់អ្នកឈឺច្រើនឥឡូវហ្នឹងចូលចិត្តបៀតបៀនគេណាបើប្រើគោប្រើកបីវិញដាក់គ្នាចេញតាំងពីម៉ោង4ព្រះយកទៅភួបជួរហូតដល់ម៉ោងមកដល់10អត់ដាក់ចេញពីនឹមឲ្យស៊ីស្មៅផឹកទឹកឲ្យវាយដំវាយដំវាយដំនៅហ្នឹងអាហ្នឹងមកឥឡូវហ្នឹងឈឺច្រើនបៀតបៀនគេឲ្យគេនៅមិនសុខណាបើមានអ្នកបំរើក្នុងផ្ទះវិញប្រើគេដូចសត្វដូចធាតបងណាអ្នកភ្នំពេញខ្លះនិយាយខ្លះភៀកតិចណាយកកូនគេទៅបំរើដូចសັບដូចធៀតញោមវាយផងជេរបចោផងឌីលថ្មេះគ្នាផងអាត្មាអណោចធម្មណាហើយអ្នកខ្លះអ្នកធ្វើបន់ទៀតណាញោមមកទៅឃើញជាក់ស្ដែងគាត់ធ្លាប់ចូលច្រើនដឹងនៅក្រៅហ្នឹងអូតន់ណាឲ្យតើគ្នាអ្នកបំរើក្នុងផ្ទះនេះវាមិនខ្ចក៏មិនចេះតន់ជាមួយគ្នាផងពេលខ្លះមកចេះតែគិតថាណាបើយើងមានបញ្ញាគិតតាន់តិចណាយើងធ្វើបាបគាត់អត់កើតទេទីហោតើគាត់ខុសអីយើងណែនាំគាត់ហេតុអីបានត្រូវប្រើការណែនាំណាកុំប្រើការវាយដំជេរបចោមកពីយើងយកសតិមួយគិតថាពិចារណាថាមកពីគ្នាវាល្ងង់នឹងហើយបានគ្នាមកធ្វើខ្ញុំយើងមែនទេយាយយើងគិតប៉ុណ្ណឹងញោមគិតថាគ្នាវាល្ងង់ហើយបើបានគ្នាមកធ្វើខ្ញុំយើងនឹងបើគ្នាចេះគ្នាដឹងគ្នាយល់គ្រប់កិច្ចការទាំងអស់នោះគ្នាមិនមកធ្វើខ្ញុំយើងទេមែនទេអូហើយមកពីគ្នាក្រលំបាកមកពីផ្ទះហ្នឹងមកពីគ្នាវេទនាគ្នាក្រលំបាកហ្នឹងហើយបានជាគ្នារត់100យើងណាហើយបើយើងមកឲ្យគ្នាពិបាកលើអាពិបាកហ្នឹងទៀតនឹងយើងគួរគិតណាអញ្ចឹងពេលខ្លះយោមត្រូវមានអធិស្ស្រ័យអញ្ចឹងអ្នកធ្វើបាបអ្នកបំរើក្នុងផ្ទះនេះក៏ដោយធ្វើបាបអ្នកដតីក្រៅពីក្នុងផ្ទះហ្នឹងក៏ដោយឲ្យគេវេទនាឲ្យគេទឹកភ្នែកឲ្យគេរងទុក្ខមកឥឡូវហ្នឹងឈឺច្រើនហើយតើអ្នកនិយាយអូមកលើកឧទាហរណ៍មួយចុះមកលើកឧទាហរណ៍រឿងមួយញោមពិចារណាសម័យព្រះណាបកុល3ពួកទី1ប្រពន្ធនាយសំពៅណាទី2លោកសង្ឃ7អង្គទី3សត្វក្អែកនោះប្រពន្ធនាយសំពៅនេះរាល់ថ្ងៃមិនដែលសុំប្តីចេញទៅជួញប្រែទេថ្ងៃហ្នឹងមិនដឹងសក់មិនសាប់អីសុំប្តីចេញទៅជួញប្រែជាមួយប្តីជិះសំពៅទៅដល់ពាក់កណ្ដាលសមុទ្រសំពៅនោះវាអត់ទៅមុខទៅក្រោយគេចាប់ស្លាកម្ដងចំនាងហ្នឹង2ដងចំនាងហ្នឹង3ដងចំនាងហ្នឹងតាជាមនុស្សចង្រៃចងដៃចងជើងផ្អោបជាមួយក្ដាប់បោះនាងហ្នឹងទម្លាក់ទឹកសមុទ្របញ្ចមើកម្មហេតុអីបានគេបោះទម្លាក់ទឹកហើយអ្នកចាប់បោះហ្នឹងប្តីខ្លួនឯងទៀតណាញោមព្រោះវាអត់មានអ្នកហ៊ានប្តីខ្លួនឯងចាប់ចងដៃចងជើងណាគេព្រមព្រៀងគ្នាទាំងអស់ហើយមកសំពៅណាបើຕົកនាងហ្នឹងងាប់ទាំងអស់គ្នាបើនៅកណ្ដាលសមុទ្រទៅអត់ទៅណាបោះដល់ចាប់បោះនាងហ្នឹងដាក់ដល់ទឹកហើយសំពៅទៅធម្មតាឃើញទេណាកម្មនឹងវាចឹងណាវាត្រូវតែឲ្យចាប់នាងនឹងបោះទម្លាក់ទឹកអោនិយាយពីក្អែកនេះបោអាកាសសវេហាធំល្វឹងល្វើយបោមេឃប្រប៉ាន់មេឃវាមិនហៅសុកសុកវាហៅចូលអង្វេលឆ្នាំងនិយាយពងអាស្លោឆេះខ្ទេចបោណាហើយអាម៉េចមេឃប្រប៉ាន់មេឃមិនមិនហៅមិនទាស់ឲ្យមកហៅចូលអង្វេលឆ្នាំងនឹងវិញអោនិយាយលោក7អង្គនេះចាំមើលវាកម្មស្អីមកបញ្ជាក់ថាហេតុអង្ណាផលយ៉ាងណឹងមានន័យថាការប្រព្រឹត្តរបស់យើងយ៉ាងណាត្រូវមកទទួលអញ្ចឹងលោក7អង្គនេះមុនមកពីបានបាទវិញណាហើយជំនាន់ព្រះវាអត់ទាន់មាននាឡិកាទេគេមើលតែថ្ងៃឲ្យតែថ្ងៃរៀងជ្រេបន្តិចហ្នឹងផុតណាចាប់ទុកថាផុតចង្ហាន់ណាអញ្ចឹងមើលថ្ងៃទៅដូចរៀងជ្រេហើយគិតគ្នាអើយើងព្រោះថ្ងៃបែបចិត្តផុតចង្ហាន់ណាអញ្ចឹងយើងយកកន្លែងរកកន្លែងសំគូដើម្បីទទួលផុតអោមើលលាច់មើលកើតជុំវិញខ្លួនឃើញរូងថ្មចូលទៅក្នុងរូងថ្មហ្នឹងមិនទាន់បានឆាន់ផងដុំថ្មមកពីណាល្មៀលបាត់ចិត្តរុនហ្នឹង
7ថ្ងៃនៅក្នុងហ្នឹងណាអ្នកស្រុកនោះខំប្រឹងយកក្អីមកកាយផងមកគោះផងអីក៏អត់ចេញណាថ្មហ្នឹងអត់ចេញស្រាប់តែដល់ថ្ងៃទី7វាលមៀលចេញខ្លួនវាអាណាតើលមៀលវាលមៀលចេញខ្លួនវាវិញហើយចាំមើលកម្លាំងកម្មពីមុនមកធ្វើអីអ្នកទាំង3ហ្នឹងនិយាយពីប្រពន្ធនាយសំពៅនេះពីមុនមកអញ្ចេះអូនាងហ្នឹងណាមានឆ្កែតូចមួយវាកើតមកគ្រាន់តែកើតមកដឹងក្តីឆ្កែហ្នឹងជាពីស្រឡាញ់នាងហ្នឹងអញ្ចឹងបាទអាត្មាអាសាបច្ចៈញាតិញោមថាបើសត្វណាដែលយើងដើរទៅឧទាហរណ៍ថាដើរទៅមានសត្វណាចម្លែកវាមិនដែលស្គាល់យើងសោះប៉ុន្តែគ្រាន់តែកលេចខូនយើងវាស្រឡាញ់យើងវាមិនលឹកវាមិនអោបកសោបយើងហ្នឹងកុំវាយកុំទាត់កុំធាក់គ្នាយើងត្រូវគិតថាហ្នឹងហើយនិស័យដែលគេមានជាមួយយើងនាងហ្នឹងអញ្ចឹងដែរអូឆ្កែហ្នឹងតាំងពីតូចមកស្រឡាញ់នាងហ្នឹងទៅណាទៅតាមទៅណាទៅតាមនាងទៅងូតទឹកអានេះនៅយាមមកមាត់ផ្លូវទៅបន្ទប់ទឹកអានឹងយាមនៅមាត់ផ្លូវទៅចក្រានបាយអានឹងអង្គុយក្បែរចក្រានបាយនាងហ្នឹងទៅណាទៅតាមទៅណាទៅតាមណាបានយើងគ្រប់គ្នាអ្នកស្រុកហ្នឹងគេចេះបង្អាប់ថាឲ្យតានាងហ្នឹងចេញយកបាយទៅឲ្យប្រៃនៅស្រែនៅចកាគេបង្អាប់តានាងព្រៀនប្រៃចេញទៅបោបាញ់ទៀតហើយហើយខ្លួនឯងវាស្រីណាលើសោអញ្ចឹងវាខ្មាស់គេខឹងនឹងឆ្កែហ្នឹងបាទថ្ងៃមួយចេញទៅយកបាយឲ្យប្រៃណាទៅដល់មាត់ជ្រោះណាបក់ដៃហៅឆ្កែហ្នឹងមកចងដៃចងជើងឆ្កែហ្នឹងបោះឆ្កែហ្នឹងទម្លាក់ទឹកអាកម្មប៉ុណ្ណឹងត្រូវប្រៃខ្លួនឯងចងដៃចងជើងបោះទម្លាក់ទឹកដូចគ្នាតោះនេះយាយឥឡូវដងហេតុមួយឃើញទេអាហេតុយើងធ្វើអាម៉េចវាត្រូវមកទទួលចឹងហោះនិយាយពីកែកអាម៉េចសុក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 មកហើយចូលអង្វិលឆ្នាំងពីមុនមកអញ្ចេះជាកសិករភួររាស់ដាក់គោដាក់កបីទៅភួររាស់ចឹងណាហើយភួរគ្នាមកព្រឹកតថ្ងៃត្រង់ហើយអត់ដាក់គ្នាចេញពីនឹមមកទេឲ្យគ្នាស៊ីស្មៅផឹកទឹកអីទេនៅទៅវាយប្រើគ្នាណាអានោះវាអស់កម្លាំងវាវាលុតជង្គង់ក្រឹបលែងដើរទៅមុខណាដល់លុតជង្គង់ក្រឹបយកតបងមកវាយយ៉ាងម៉េចក៏វាអត់ដើរដល់យកតបងមកវាយអត់ដើរខឹងទៀតយកណាកបាត់ស្នៀតនៅចកេះចាក់អាម៉េចក៏វាអត់ដើរអានោះដេកនៅដៃហ្មងដល់ដេកនៅដៃក្តៅកាហាយទ្រាំបានយកសបើងយកអស់មកក៏ដុតគោទាំងរស់ហ្នឹងហ្មងបានឥឡូវហ្នឹងវាត្រូវខ្លួនឯងហ្នឹងគ្រាន់តែឆេះហ្នឹងមិនមែនមួយជាតិហ្នឹងឯងខ្ញុំ499ជាតិអាហ្នឹងជាតិចុងក្រោយអាជាតិក្អែកហ្នឹងគាត់ឆេះតិចទៀតឃើញទេ500ជាតិហើយលោក7អង្គនេះធ្វើស្អីដែរលោក7អង្គនេះពីមុនចេះបាទពីមុនមកចេះហើយចេះវែងពេកហើយសង្ស័យដល់ម៉ោងទួលភ្ញៀវទួលអីហើយបើភ្ញៀវមកហើយតិចទៀតម៉ាត់ទៀតចប់អត់អីទេណាអាត្មាចេះជាប់មាត់តែអត់ឲ្យឈប់ទេអត់អីវ៉ាំងទេនៅហ្នឹងចេះផ្អែមនៅហ្នឹងណា2-3នាទីទៀតចុះញ៉ែចប់រឿងយើងកុំឲ្យនៅម៉ាយនេះយាយពីលោកចេះពីមុនមក7អ្នកហ្នឹងអ្នកខ្វៀលគោក្មេងម៉េងតូចតូចណាតើខ្វៀលគោដោយអាត្មានៅតូចតូចចឹងបាទឧទាហរណ៍តាថ្ងៃហ្នឹងតើខ្វៀលស្ទឹងនេះស្អែកតើខ្វៀលកន្លែងនេះស្អែកតើខ្វៀលកន្លែងនោះផ្លាស់ប្ដូរកន្លែងគ្នារហូតដើម្បីឲ្យមានស្មៅសៃស្មៅគោវិស៊ីតើខ្វៀលគោចឹងថ្ងៃមួយវាអបសក់វាដេញណាដើរបុករុកនៅក្នុងព្រៃហ្នឹងក៏ប្រុកមួយវារត់ណារត់មកនាំគ្នាដេញដល់ដេញពាត់វាទៅវាភ័យវាមិនដឹងទៅណារត់ចូលក្នុងរុនណារុនមួយហ្នឹងរត់ចូលផ្លុកក្នុងរុនហ្នឹងទៅអានោះខ្វាវាមិនដឹងធ្វើម៉េចបានយកស្មៅមកញុកមាត់រុនហ្នឹងចិត្តឲ្យគ្នានោះអត់បាយអត់ទឹកនៅហ្នឹងញុកមាត់រុនហ្នឹងហើយនាំគ្នាខ្វៀលគោទៅផ្ទះហើយមិនមែនស្អែកឡើងមកខ្វៀលកន្លែងហ្នឹងទៀតណាត្រូវដោទៅកន្លែងផ្សេងទៀតដើម្បីឲ្យមានស្មៅគោស៊ីដល់អាមាអាទិត្យបាននាំគ្នាមកខ្វៀលដល់អាកន្លែងដើមហ្នឹងវិញបាននឹកឃើញអូយើងកាលអាទិត្យមុនយើងនាំគ្នាខ្វៀលគោរហ្នឹងដេញកប្រុកមួយហ្នឹងញុកគ្នាក្នុងរុនហ្នឹងណុកមាត់រុនមិនដឹងអាម៉េចអីទេយើងនាំគ្នាដើរសំដៅទៅរុនហ្នឹងមកទាញអាស្នុកហ្នឹងមកអានោះវាអត់បាយអត់ទឹក7ថ្ងៃទៅហើយណាអត់ចំណៃ7ថ្ងៃទៅហើយទាញស្នុកនឹងមកងើបសល់អាស្បែកអីឆ្អឹងស្គមនៅសល់អាស្បែកអីឆ្អឹងពួកគ្នាដាច់ចំណៃ7ថ្ងៃនៅក្នុងរុនងើបមកដើរគើមចេញមកប៉ុណ្ណឹងណាកើតសក្តីអាណិតអត់សម្លាប់ទេញោមណាប្រឡែងគ្នាឲ្យមានសិទ្ធិសេរីភាពឡើងវិញកើតតែញុកមាត់រុនគេຕົកចោល7ថ្ងៃប៉ុណ្ណឹងបានមកឥឡូវហ្នឹងខ្លួនឯងត្រូវថ្មមកបាត់ចិត្តមាត់រុនអត់បាយ7ថ្ងៃដូចគ្នាតោះនេះយាយ
ចឹងឥឡូវយើងយល់ណាហេតុនាំឲ្យឈឺច្រើនហ្នឹងវាចេះណាដូចថ្មបច្ចៈមកពីយើងចូលចិត្តបៀតបៀនគេមិនមែនបៀតបៀនតែមនុស្សទេទាំងមនុស្សទាំងសត្វហើយបៀតបៀនហ្នឹងមិនមែនបៀតបៀនតែផ្លូវកាយទេទាំងផ្លូវកាយទាំងផ្លូវចិត្តតើណាឲ្យតែធ្វើឲ្យគេមានសេចក្តីຕົកប្របាកវេទនាដឹងតែមកឥឡូវហ្នឹងយើងវាអត់សក់វេទនាតិចឈឺនេះតិចឈឺនោះតិចក្រៅកាហាយនេះតិចក្រៅកាហាយនោះដូចគ្នាចឹងដែរតើណាណានឹងចឹងកុំអាសាបៀតបៀនមនុស្សសត្វដទៃណាឲ្យមានការពិចារណាឲ្យអត់ខ្លាចនៅកម្លាំងកម្មនឹងគ្រប់គ្នាណាហើយថ្មអីឈឺច្រើនសង្ស័យបងសង្ស័យពីមុនដឹងអាម៉េចដែរទេសង្ស័យមកពីពតមកកាលពតមិនដឹងធ្វើអីដែរទេតាមពិតបរិស័ទអីគ្មានណាគេថាមកវិញទេញោមបងបើសន្លប់6សារហើយនៅខ្មែរនេះអស់ដាច់ខ្យល់3សារទៅថៃនោះដាច់អស់3សារទៀតហើយបើនិយាយអ្នកទៅថៃនោះតាំងលោកតាំងប្រសក់អីហ្នឹងយំពេញតែពេតហើយបងណាគ្មានណាគេថាមកវិញបើអាចារ្យយូគីវិញចែកគ្នាដេញជើងលេងដឹងបានទៅអ្នកណាបងស្គាល់អាចារ្យយូគីច្រើនបងណាប៉ិនអត់ទេញោមងាយទេទៅតក់ទៅតក់មកវិញទៀតណាទេសនាឲ្យយាយស្ដាប់ទៀតណាបងណាហ្នឹងហើយម្នាក់ស្លាប់ដោយគុណធម៌ស្លាប់ដោយជំងឺនេះវាមិនងាយទេណាតោះឡើយស្លាប់ណាដោយខ្វះគុណធម៌នេះបើវាលឿនមើលយាយតារាល់ថ្ងៃងាយទេយើងសក់សហែតសក់ខ្មៅរញយហ្នឹងមែនទេយាយណាសក់សនេះមិនងាយទេណាដោយសារយើងមានគុណធម៌មានសក្តិល្អចឹងខំប្រឹងសន្សំគុណតម្លៃនៃសក្តិល្អគ្រប់គ្នាបន្តទៀតណាញាតិញោមប៉ុណ្្នឹងចោះសំបានបនបានសល់តាមបន្សាយជ្រះថ្លារៀងរៀងខ្លួនសំអនុមោទនា